ចាក់សាំង Vortex លោកអ្នកនឹងទទួលបាន Vortex Game Card ដែលអាចនឹងឈ្នះរង្វាន់ភ្លាមភ្លាមក្នុងចំណោមរង្វាន់ទាំងអស់មានដល់ទៅ 40,000 រង្វាន់សូមកោននៅលើ Vortex Game Card របស់លោកអ្នកហើយពិនិត្យមើលដល់ឧបករណ៍ Decoder តែសូមចងចាំថាលោកអ្នកក៏មានឱកាសឈ្នះរង្វាន់ទ្វេដងផងដែរជាមួយ Vortex Gold Vortex